ុំឲ្យវិញ្ញាណខណ្ឌបងបានទៅដល់សុគតិភពកុំបាញ់ឃ្លៀងឃ្លៀនឡើយពីតូចដល់ធំជីវិតខ្លោចសាបាថាមានតែបងប្រុសនៅរួមរស់ក្បែរណាក់នំបាយថារក្សាយប់ថ្ងៃទួងប្អូនខុសឆ្គងឬមួយយ៉ាងណាតាករណាអភ័យអីលើបងឃ្លៀងឆ្ងាយទាំងអាឡ័យមានថ្ងៃវេលាវៃជួបភ័ក្រទៀតឡើយទាំងភ្នែកប្អូនហូខ្លាយជាសមុទ្ររារន្ធត់គ្មានពេលណាស្មើយភ្លេចមិនបានទេជីវិតខ្ញុំអើយរូបផងនេះហើយផ្ដល់ក្តីសុខខំនៅលើលោកនេះតាមានប៉ុន្មានសន្តានចិត្តដូចបងខ្ញុំជាតិក្រោយមានពិតអូនសូមជួបជុំទឹកចិត្តអូតំមានអ្វីប្រៀបបានមាន
អ្វីប្រៀបបាន